ស្វាគមន៍មកកាន់ Channel YouTube Online Sport TV គ្រូបង្កេតថាអវត្តមានរបស់ខ្លួនមិនមែនជាកង្វល់ដល់ជំនួបវិសាខាទេលោកហៅសុជាតិគ្រូបង្គោលក្លឹបបង្កេតអះអាងថាទោះបីជាខ្លួនអវត្តមានដោយសារតែជាប់ពិន័យមិនអាចជួយក្រុមក្នុងការប្រកួត Cambodian League ក៏មិនមែនជាកង្វល់ធំដុំសម្រាប់ជំនួបវិសាខាឡើយព្រោះយល់ថាក្រុមការងារអតីតអាចរាប់រងបានគ្រូបំពកក្រុមការពីតំណែងជើងឯកបញ្ជាក់ថាអ្វីសំខាន់នោះគឺលោករងចាំមើលថាតើគុណក្រុមទាំងអស់អាចធ្វើបានឬអត់នៅថ្ងៃប្រកួតជាក់ស្ដែងដ៏សំខាន់នេះគួរបញ្ជាក់ថាលោកហៅសុជាតិត្រូវបានគណៈកម្មការពិន័យនៃសហព័ន្ធបាល់ទាត់កម្ពុជាពិន័យមួយខែនៅ MCL ពីបទប្រើកាយវិការមិនសមរម្យដាក់មន្ត្រីដឹកនាំការប្រកួតសម្រាប់ជំនួបរវាងបង្កេតនិងវិសាខាប្រព្រឹត្តទៅនៅម៉ោង6ល្ងាចថ្ងៃអាទិត្យទី12សីហានៅពហុកីឡាដ្ឋានជាតិអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV